សុំសួរម្ចាស់គ្រូថាហេតុដូចម្តេចបានជាស្រីស្រីនឹងមិនបានត្រាស់ជាប្រពុតណែនៃប្រពុតបានត្រាស់សឹកតែប្រោះប្រោះណែតំណងជាមានញាតិញោមស្រីស្រីនឹងចំណែនណែតាមលើណែបានជាលោកសួរចំនួនទៅមិនបានជាប្រពុតប៉ុន្តែបានធ្វើប្រពន្ធប្រពុតដែរតាមែនទេណែបានធ្វើជាប្រពុតប៉ុន្តែបានធ្វើជាកន្សៃសារពេចណែដូចជាបណ្ឌិតពំពីអីចឹងទៅនេះយ៉ាងនិយាយបានដូចធ្វើដូចបណ្ឌិតពំពីហ៎អើយអាត្មាអីមិនបានធ្វើប្រពុតអត់ទេបានធ្វើប្រពន្ធព្រះក៏បានបែរដែរមែនហ្នឹងហើយរឿងនឹងវាមានហេតុច្រើនយ៉ាងព្រោះការសន្សំបារមីដើម្បីឲ្យបានជាព្រះសម្បាសម្ពុទ្ធហ្នឹងគឺមិនមែនសម្រាប់តែប្រុសប្រុសយើងទេតែស្រីក៏អាចសន្សំបារមីឲ្យបានជាប្រពុតដែរក៏ប៉ុន្តែត្រូវคลายទៅជាប្រុសសិនណាប៉ុន្តែពេលបំពេញបារមីហ្នឹងអាចបំពេញជាស្ត្រីនឹងបានណាគ្រាន់តែថានៅពេលដែលคลายទៅជានិយតៈពោធិសត្វហ្នឹងគឺត្រូវតែជាប្រុសហេតុអីបានចាំបាច់ត្រូវយកកំណើតជាប្រុសមកអំពីការសន្សំបារមីហ្នឹងត្រូវពឹងពាក់ជាមួយនឹងសេចក្តីក្លាហានទៅព្រោះពុទ្ធការកៈធូលមានទានបារមីសីលបារមីនេខមបារមីបញ្ញាបារមីវិរិយបារមីខន្តីបារមីមេត្តាបារមីអធិដ្ឋានបារមីឧបេក្ខាបារមីអីហ្នឹងគឺថាត្រូវមាន3ដំណាក់កាលណាវាមានជាបារមីមានជាឧបបារមីនិងបរមត្ថបារមីឧបបារមីអាហ្នឹងវាលើសពីបារមីធម្មតាបារមីធម្មតាគឺសំដៅទៅដល់របស់ក្រៅខ្លួនណានិមួយទ្រព្យសម្បត្តិជាចលនៈទ្រព្យក្តីអចលនៈទ្រព្យក្តីគឺទ្រព្យទាំងអស់នោះមិនអាចរារាំងនៅការសន្សំបារមីរបស់ព្រះបរមពុរិស័ទបានទេណាស់រហូតដល់ទៅហ៊ានលះបង់អវយវៈទៅទៀតណាស់ដៃជើងឬក៏អវយវៈណានិមួយនៃរាងកាយរបស់ព្រះបរមពុរិស័ទនោះគឺថាក្លាហានក្នុងការលះបង់ទៅដូច្នេះភាពក្លាហានទាំងនេះគឺចាំបាច់ត្រូវតែជាប្រុសណាស់ស្រីស្រីគាត់នៅសក់មន្តស័យស្ដាយទៅហើយមែនណែឥឡូវចាស់នឹងកោនឹងមកពីវាមិនឈ្នះអសរទេណែទុកទៅវាមិនកើតទៅកោទៅឲ្យតែថ្វាយព្រះបើអាត្មាធ្វើព្រះខ្ញុំទទួលសក់ចាស់ចឹងមកណែនេះខ្ញុំកដាអាត្មាភាពត្រង់ដែលវាយល់ថាចាំបាច់ត្រូវភាពត្រូវការភាពក្លាហានណាជាងការត្រូវចេញបួសណាចេញបួសចឹងទៅទៅនៅក្នុងព្រៃម្នាក់ឯងក្នុងភាពជាស្ត្រីងាយនឹងគ្រោះថ្នាក់ដោយពួកអ្នកលេងធ្វើបាបអីចឹងទៅដល់ប្រុសប្រុសអត់សូវមានអ្នកណាមកគិតប្រដេកប្រដាស់អីកើតទេណាហើយបើភាពជាស្ត្រីចេញទៅបួសម្នាក់ឯងគ្រោះថ្នាក់មែនទេចឹងមែនទេគ្រោះថ្នាក់ទេណែគ្រប់ណែណាអញ្ចឹងបានចាំបាច់ត្រូវភាពជាប្រុសហ្នឹងគឺ
ត្រូវចាំបាច់ភាពក្លាហានហ៊ានលះបង់និងតស៊ូច្រើនដែលឧបសគ្គដែលត្រូវកសាងសន្សំនឹងរហូតទាល់តែលះបង់ដល់អាយុជីវិតទៅទៀតក៏ត្រូវតែហ៊ានលះបង់ដែរណាប៉ុន្តែមិនមែនបានន័យថាពុទ្ធមិនធ្លាប់កើតជាស្រីទេណាមិនមែនបានន័យថាព្រះសម្មាសម្ពុទ្ធមិនធ្លាប់កើតជាស្រីទេគឺព្រះអង្គធ្លាប់កើតជាស្រីដែរមុននឹងបានជានិយតពុរិស័ទហ្នឹងគឺព្រះអង្គធ្លាប់កើតជាស្រីដោយតែគេដោយតែឯងចឹងដែរមនុស្សម្នាក់ម្នាក់នៅក្នុងសង្សារវដ្តហ្នឹងមិនមែនអ្នកណាបានមកស្រីរហូតប្រុសរហូតអត់ទេស្រេចហើយតែទៅលើកម្មចាត់ចែងទៅប៉ុណ្ណោះណាចឹងញាតិញោមស្រីស្រីហ្នឹងចង់ប្រាថ្នាជាពុទ្ធក៏បានដែរសិនចាប់ផ្ដើមសន្សំបារមីទៅទានបារមីសីលបារមីជាដើមហ្នឹងទៅប៉ុន្តែបារមីទាំងអស់ហ្នឹងពេលដែលញាតិញោមបានឧបនិស្ស័យច្រើនទៅគឺចាត់ចែងត្រូវឲ្យបានជាប្រុសនឹងតែម្ដងទៅមិនបាច់ញាតិញោមកំងខ្លួនឯងទេភាពប្រុសភាពស្រីហ្នឹងគឺថាកំងអត់បានទេមែនទេសួរអត់ឆ្លើយសោះមានស្ដាប់តាមបព្វវិសុទ្ធដែរហើយលើអាត្មាសួរញាតិញោមដែរហើយសួរទៅមានគេឆ្លើយប្រាវប្រាវដែរហើយចុះនឹងមិនកុំឆ្លើយណាហ្នឹងហើយអញ្ចឹងបានថាញាតិញោមពុទ្ធបរិស័ទហ្នឹងអាចសន្សំបារមីឲ្យបានជាប្រពុតបានដែលឲ្យតែមានបារមីគ្រប់គ្រាន់វាមិនមែនទៅតែអីជាមួយនឹងភេទប្រុសភេទស្រីហ្នឹងទេប៉ុន្តែថានៅពេលដែលត្រូវបំពេញបារមីកាន់តែធ្ងន់ហ្នឹងគឺត្រូវតែភាពជាប្រុសទៅតស៊ូនឹងឧបសគ្គបានអានេះវាមិនចេះទេណាហើយចំណុចទី2អានិសង្ឃនៃការថ្វាយគម្ពីរបត្រៃបេដកដល់ព្រះសង្ឃសិក្សារៀនសូត្របានផលដូចម្តេចខ្លះដល់អ្នកថ្វាយណាយើងកាលណាបើយើងសួរទៅដល់អានិសង្ឃគឺថាយើងមិនសូវចូលចិត្តសួរអំពីគុណប្រយោជន៍ដែលកើតឡើងបច្ចុប្បន្ននេះទេគឺយើងច្រើនចង់ដឹងអំពីវិបាកដែលជាផលទៅអនាគតណាសម្រាប់សេចក្តីសុខយ៉ាងណាអនាគតឬក៏ជាតិមុខអីចឹងទៅយើងចង់ដឹងតែប៉ុន្តែយើងស្វែងយល់អំពីប្រយោជន៍បច្ចុប្បន្នវិញសិនថាតើអំពើរបស់យើងដែលធ្វើទៅនោះពិតជាប្រយោជន៍ដែរឬទេណាអាចផ្ដល់នូវប្រយោជន៍ដល់អ្នកដទៃដែរឬទេអាចជាការងារជួយបន្តអាយុពុទ្ធសាសនាដែរឬទេណាបើយើងឃើញអំពីគុណប្រយោជន៍ដែលយើងធ្វើឡើងនេះវាពិតជាបានផ្ដល់អត្ថប្រយោជន៍ដល់ព្រះសាសនាដល់សង្គមជាតិដល់អ្នកដទៃហើយអានឹងយើងក៏មិនចាំបាច់ចង់ដឹងថាតើអនាគតនឹងវាយ៉ាងណានោះទេដូចគ្នានឹងតាមវាលស្រែស្រូវអីចឹងឲ្យតែយើងបានធ្វើនឹងតាមក្បួនខ្នាតនៃកសិកម្មសាប្រុសបណ្ដោះពូជដាក់ទឹកបាជីបានល្អហើយគឺថាមិនចាំបាច់ឆ្ងល់ថាតើវានឹងឲ្យផលយ៉ាងណានោះទេឲ្យតែយើងបានធ្វើតាមក្បួនខ្នាតត្រឹមត្រូវហើយហើយយើងនឹងជឿថាផលស្រូវប្រកបជាកើតមានទៅតាមពេលវេលាកំណត់យ៉ាងណាមិញរាល់អំពើគ្រប់បែបយ៉ាងទាំងអស់មុននឹងយើងដឹងអំពីផលដែលត្រូវបានក្នុងអនាគតក៏ត្រូវតែដឹងពូជរបស់វានៅក្នុងបច្ចុប្បន្ននេះថាតើវាពិតជាបុណ្យកុសលដែលកើតនៅក្នុងចិត្តយើងមែនឬក៏មិនមែន
ព្រោះបុណ្យមិនគឺអ្វីដែលតែក្រៅអំពីការសន្សំនៅសេចក្តីល្អដាក់ក្នុងសន្តានចិត្តរបស់យើងនោះឡើយណាក្នុងការយើងហាត់រៀនធ្វើទានបំពេញកុសលផ្សេងៗគឺជាការវឹកហាត់លះបង់នៅសភាពសៅមងតាមចិត្តសន្តានរបស់យើងដែលប្រកាន់ថារបស់អញបាក់អញដែលក្នុងលោកនេះគ្រប់យ៉ាងសុទ្ធតែមិនមែនជារបស់ខ្លួនហើយត្រូវឧបាទានហ្នឹងចាប់ប្រកាន់ថាជារបស់ខ្លួនមានមច្ឆរិយៈដែលក្រោតក្រៀតហ្នឹងប្រកាន់ហួងហែងកំណាញ់ទៅប៉ុន្តែដល់តែយើងធ្វើទានទៅវារបូតជ្រុះនៅចិត្តកំណាញ់ទាំងអស់ហ្នឹងទៅបដូរចំនួនមកវិញនៅសេចក្តីសុខស្ងប់ផ្លូវចិត្តដែលមានការពួងឡើងថាចង់ឲ្យព្រះសង្ឃហ្នឹងបានសិក្សារៀនសូត្របានចំណេះចិត្តដឹងបានសកស្ាយព្រះធម៌ចង់ឲ្យគោលចរិតនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគង់វង្សស្ថិតស្ថេរនៅក្នុងគោលកំណត់របស់កុលបុត្រចំនួនក្រោយក៏ដូចជាបច្ចុប្បន្នពីពេលនេះទៅអនាគតនឹងគឺថាមានបំណងឲ្យចំណេះដឹងផ្នែកពុទ្ធសាសនានឹងជ្រាបចូលទៅក្នុងសន្តានបតីសន្តានទឹកចិត្តរបស់ពុទ្ធបរិស័ទហើយក៏យើងបានធ្វើហើយការងារនោះក៏វាបានសម្រេចដោយអ្វីដែលយើងបានគិតនោះនឹងហើយជាការគោលដៅបានសម្រេចរបស់យើងទៅថ្ងៃឈ្មោះថាឆ្លងទៀតផងណាព្រោះថ្ងៃនេះថ្ងៃឆ្លងសាលាផងឆ្លងបីដកនឹងផងណាភិក្ខុច្រើនមានពុទ្ធបរិស័ទសួរថាបើធ្វើបុណ្យហើយមិនបានឆ្លងតើបានបុណ្យដែរឬទេអាបុណ្យឆ្លងជាបុណ្យផ្សេងអាបុណ្យយើងធ្វើគឺបុណ្យផ្សេងបុណ្យអស់14,500នោះបុណ្យផ្សេងអាហ្នឹងរួចហើយណាឆ្លងរួចហើយឆ្លងអស់45,000ដុល្លារណាហ្នឹងឆ្លងរួចហើយចុះឥឡូវឆ្លងអីទៀតអានេះលុយបន្ថែមទៀតមិនមែនឲ្យលុយ45,000ហ្នឹងទេធ្វើបុណ្យថ្ងៃនេះគឺលុយបន្ថែមទៀតមិនចឹងចាបុណ្យឬក៏ទៅដកយកឲ្យលុយ45,000ហ្នឹងមកធ្វើបុណ្យថ្ងៃនេះទៀតអត់ទេអត់ទេផ្សេងគ្នាទេអញ្ចឹងបុណ្យហ្នឹងគឺបន្ថែមទៅលើបុណ្យហ្នឹងណាអនុវារួចហើយបានចប់សពគ្រប់អស់ហើយមិននៅខ្វះកលាស់អីទៀតទេប៉ុន្តែដើម្បីញ៉ាំងអបរចេតនានៃការជ្រះថ្លានឹងឲ្យកាន់តែសម្បូរក្រោយពេលដែលយើងបានត្រឡប់ទៅស្រុកវិញទៅផ្ទះវិញទៅណាឃើញនៅសាលាឬក៏កម្មវិធីបុណ្យដែលយើងបានរៀបចំមានប្រសងមានពុទ្ធបរិស័ទច្រើនហ្នឹងមកជាអារម្មណ៍នាំឲ្យមានសភាពជ្រះថ្លានឹកទៅត្រេកអរហ្នឹងបានច្រើនជាងការដែលយើងមិនធ្វើពិធីឆ្លងអាហ្នឹងប៉ុណ្ណឹងទេណាហើយនិយាយអំពីអានិសង្ឃនេះវាមិនខុសអំពីហេតុដែលយើងធ្វើទេយើងធ្វើសាលាគោលដៅគឺចង់ផ្ដល់ចំណេះដឹងណាចង់ផ្ដល់ចំណេះដឹងឲ្យពិខុសង្ឃឬក៏កុលបុត្រចំនួនក្រោយហ្នឹងកសាងគម្ពីរបត្រៃបិដកក៏ដូចគ្នាចែកសភៅដល់ក្មេងៗក៏ចង់ឲ្យក្មេងៗរៀនសូត្រមានចំណេះដឹងអញ្ចឹងអាគោលគំនិតគិតប៉ងប្រាថ្នាឲ្យគេចេះដឹងហ្នឹងវាដាំពូជនៅក្នុងចិត្តសន្តានដ៏មានជំរឿនហ្នឹងធ្វើឲ្យយើងមានប្រាជ្ញាទៅជាតិក្រោយទៅពិសេសគឺមានបញ្ញារៀនអី
សិក្សាអ្វីក៏ឆាប់ចិត្តឆាប់ចាំជាពិសេសគឺសិក្សានៅព្រះបរិយត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងឆាប់ចិត្តស្គាល់យល់ដឹងព្រោះណាហើយសាលាពុទ្ធិកសិក្សានេះក៏សង្ឃឹមថានឹងបានជាប្រយោជន៍ដល់ព្រះសង្ឃភិក្ខុសាមណេរដែលមានកំណងចង់សិក្សាអំពីពុទ្ធសាសនាណាព្រោះការវិនិច្ឆ័យអន្តរធានរបស់ពុទ្ធសាសនាដែលវិនិច្ឆ័យមុនដំបូងគឺវិនិច្ឆ័យនិរុត្តិគឺភាសាបាលីនឹងឯងណាកាលណាវិនិច្ឆ័យភាសាបាលីពុទ្ធវចនៈក៏នឹងត្រូវវិនិច្ឆ័យទៅតាមក្រោយជាហោហែបាននិយាយអំពីការសម្ដែងធួរការនិយាយធួរការដឹកនាំគឺសម្បូរណាស់អ្នកដឹកនាំអ្នកសម្ដែងធួរក៏ប៉ុន្តែប្រសិនបើមិនចេះភាសាបាលីទេមិនអាចវិនិច្ឆ័យថាតើធួរនឹងខុសឬត្រូវវិនិច្ឆ័យមិនបានទេណាយើងឃើញណាចឹងបានអ្នកប្រាជ្ញចាស់ចាស់យើងនិយាយថាដីកាន់តដកប្រាជ្ញកាន់តផុសធួរកាន់តបាត់ណាអ្នកប្រាជ្ញមាត់តទេអ្នកប្រាជ្ញអត់កពីទេអ្នកប្រាជ្ញអត់កពីច្រើនមែនទេរងហើយចឹងណាហើយសំដែងទៅដឹកនាំទៅដល់តែឲ្យរកគោលអានតែសំដែងនឹងតាមអីវាអត់មានសំបីតែលើកធួរមកសំដែងនឹងជាងការអត់បានសិក្សាកពីធំធំអញ្ចឹងជាងការទៅរៀនតតាមសិភៅតូចតូចដែលគេសរសេរហើយជាគំនិតជាការគិតរបស់អ្នកនិពន្ធបញ្ចូលទៅតែឲ្យមិនមែនការសរសេរនឹងវាមិនខុសឯណាមនុស្សនៅមានកិលេសតែបញ្ចូលទស្សនៈរបស់ខ្លួនឯងខ្លាំងគង់តែខុសពីធួរឯងទេដូច្នេះកម្ពីបត្រៃបិដកនេះទៅជាគោលដែរប៉ុន្តែមុននឹងចូលទៅដល់យល់បត្រៃបិដកនឹងបានយល់អក្ខណីបាននឹងក៏ត្រូវតែចេះភាសាបាលីនឹងផងណាអីថ្មាសង្កេតឃើញហើយសង្កេតឃើញអ្នកសិក្សាគម្ពីរព្រះអភិធម្មឬក៏គម្ពីរព្រះវិន័យអីឲ្យមានជំរឿចេះដឹងទៅជាអ្នកចេះដឹងខុសត្រូវបានហ្នឹងគឺថាភាគច្រើនគឺអ្នកចេះភាសាបាលីអញ្ចឹងសាលាពុទ្ធិកៈនេះគឺពិសេសបណ្ដុះវិជ្ជាផ្នែកភាសាបាលីណាភាសាបាលីនៅក្នុងកាលណាដែលយើងមានគ្រឹះគឺភាសាបាលីចង់សិក្សាអភិធម្មក៏បានសិក្សាព្រះវិន័យជ្រៅយ៉ាងណាក៏បានដែរណាចឹងបានបរៀនញាតញោមញាតញោមខ្លះគ្រាន់តែថាតាមថាមិនត្រូវផងគាត់មិនដែររៀនបាលីប៉ុន្តែបើប្រកាសណាធ្លាប់រៀនបាលីគឺរៀនទៅឆាប់ចេះមកអភិធម្មអីនេះដូចសំណួរសាកសួរនេះអញ្ចឹងឯងតែច្រើនហ្នឹងសួរអីខ្លះទេណាកណែឈ្មោះនួនសុធាអ្នកសួរសួរថាសុធាតែងកើតក្នុងចិត្ត59គឺកាមាវចរៈសោភណៈណាពាក្យធួរនឹងចេញមកជាភាសាបាលីហើយបើចេះបាលីគ្រាន់តែស្ដាប់ពាក្យថាកាមាវចរៈសោភណៈប៉ុណ្ណឹងគឺយល់សេចក្តីតែម្ដងណាអញ្ចឹង
ញាតិញោមកសាងសាលាពុទ្ធិកៈហ្នឹងមានន័យថាឲ្យព្រះសង្ឃចេះភាសាបាលីមិនបានមកបង្រៀនខ្លួនឯងប៉ុន្តែផ្ដល់កន្លែងរៀនណាតាមវត្តតាមបារាមគួរតែមានសាលាពុទ្ធិកៈយ៉ាងហោចណាស់ក៏ត្រូវតែមានសាលាពុទ្ធិកៈឯវត្តខ្លះឲ្យបង្កើតការសិក្សាហ្នឹងអត់ទេខ្លាចអត់មានលុយឲ្យគ្រូប៉ុន្តែកឋិនម្ដង4 10 20លានមានលុយធ្វើពិធីប៉ុន្តែគ្រូមួយឆ្នាំមួយលានអីឲ្យមិនបានទេណានឹងឯងដែលចូលនៅក្នុងសភាសិទ្ធបូរាណមួយដែលពោលថាតំណតទៅបង្គួយនឹងការជះមាសនឹងការសំណរភ្នំមិនកើតថ្មស្រីល្អមិនកើតប្តីណាបង្គួយនឹងការជះហ្នឹងអាហ្នឹងងាយងាយឥឡូវប្រុសច្រឡំស្រីស្រីច្រឡំប្រុសពីមុនមានតែប្រុសទេស្លៀកខោខ្លីដើរកាត់ផ្លូវឥឡូវស្រីស្រីស្លៀកខោខ្លីដើរកាត់ផ្សារដែរហើយវាខ្លាយណាខ្លាយអស់អីថាអីទេមិនស្ដាប់ដូចថាបាត់ណាណាពីមុនមានតែស្រីស្រីចោះកវលឥឡូវប្រុសប្រុសចោះកវលដែរវាខ្លាយអស់ចឹងទៅដែរណាអាហ្នឹងចាស់ចាស់គាត់លើកឡើងបង្គួយនឹងការជៀសមាសនឹងការសំណរមាសហ្នឹងគឺជាការប្រៀបទៅនឹងអវ៉ាពាក្យទូន្មានរបស់ឪពុកម្ដាយលែងមានតម្លៃទូន្មានកូនចៅលែងស្ដាប់ត្រូវបរិយាកាសសង្គមនឹងគ្របសង្កត់ទាញស្រូបយកអស់ណាប៉ុន្តែភ្នំមិនកើតថ្មណោភ្នំមិនកើតថ្មថ្មមកតាមភ្នំយេសូហ្នឹងឃើញគេរំលែងភ្នំយកថ្មណាដល់ទៅយកថ្មទៅអស់ឲ្យភ្នំមកមែនស្រាប់បានហ្នឹងឯងតាលេថ្មគឺអស់ភ្នំមែនឬក៏មែនមិនដែលភ្នំឯណារឹងដោយអត់ថ្មទេនេះគេចង់និយាយចំពោះវត្តអារាមថ្មប្រៀបដូចជាពិខភិក្ខុសាមណេរតួវត្តទាំងមូលហ្នឹងដូចជាតួភ្នំទាំងមូលហ្នឹងហើយប្រសង់នៅក្នុងនោះដូចជាថ្មអញ្ចឹងដូច្នេះការរសាទ្រង់ទ្រីភ្នំមិនមែនភ្នំរសាថ្មទេតែថ្មទេតាដែលរសាភ្នំនៅក្នុងទីវត្តមិនមែនវត្តប្រសាលោកសង្ឃទេគឺប្រសង្ឃទេតាដែលជាអ្នករសាវត្តមែនឬក៏មែនមែនចាមែនណាណាហ្នឹងចឹងគិតចាណាមើលមិនមែនវត្តរសាលោកទេគឺលោកជាអ្នករសាវត្តញាតញោមទៅសំសិលនៅវត្តអត់លោកទៅទេអត់ទេណាធ្វើបុណ្យសង្ឃទានអត់លោកធ្វើការទេអត់អត់ធ្វើបੰងកតញ្ញូអត់លោកការទេអត់ដឹងថាលោកមានប្រយោជន៍ទេនោះហ្នឹងឯងដឹងដែរហ្នឹងឯងប៉ុន្តែស្រួលនិយាយដើមលោកលាន់ណាអេអញ្ចឹងហេតុអីបានជាអាត្មាលើកសុភាសិតហ្នឹងដែលថាភ្នំមិនកើតថ្មណាអាហ្នឹងតទៅមុខហ្នឹងគឺថាពុទ្ធបរិស័ទភិកច្រើនចូលចិត្តតែកសាងសមិទ្ធិផលណាដែលវាមិនពាក់ព័ន្ធជាមួយនឹងចំណេះដឹងចូលចិត្តតែបាហេចូលចិត្តតែសាលាអីចឹងទៅផ្នែកការសិក្សាអីដូចជាសាលាពុទ្ធិកៈអីចឹងមិនសូវទេ
ដោយសារកន្លែងហ្នឹងកសាងពុទ្ធកៈអញ្ចឹងហើយបានខ្លាំងនិយាយហ្នឹងសារតិចណាតាមពិតវាត្រូវសារមែនណាមិនមែនបញ្ចូលទេកុំចូលហ្នឹងហើយហ្នឹងហើយអើហើយផ្នែកបត្រៃបៃដកនេះក៏ឈ្មោះថាកសាងប្រសង់ដែរដើម្បីឲ្យប្រសង់បានសិក្សារៀនសូត្រណាកាលណាប្រសង់បានសិក្សារៀនសូត្រចេះដឹងលោកមានចំណេះដឹងក្នុងការលើកយកបទធម៌មកសំដែងតែហើយដល់តែប្រសង់មិនបានមានការសិក្សារៀនសូត្របួសអត់យូរទេត្រេះត្រោះត្រេះត្រោះសឹកការប្រពន្ធត្រេះត្រោះត្រេះត្រោះសឹកការប្រពន្ធអានឹងមកពីអត់មានការសិក្សារៀនសូត្រហើយបើសិនជាមានការសិក្សារៀនសូត្រគិតតែរឿងរៀនផ្លិចសឹកទៅណាអាត្មាផ្លិចខ្លួន32ហើយបច្ចុប្បន្នកន្លោះយូរហើយណាស់ណាប៉ុន្តែគេនៅថាក្មេងទេណាបើតាមពិតជាងពាក់កណ្ដាលហុកហើយណាហ្នឹងដោយសារបានរៀននឹងឯងបើមិនបានរៀនសឹកជូរណាស់ហើយមែនទេណាស់ហើយតែជាប់ជាមួយរៀនផ្លិចសឹកបងទៅណាផ្លិចសឹកដល់ឆ្លោះកញ្ចក់បានដឹងតែចាស់ណាហ្នឹងអញ្ចឹងណាសឹកហ្នឹងឲ្យវាទៅជាសិក្សាទៅវិញទៅណាណាកុំឲ្យសឹកស្បងសឹកជីវោទេណាប៉ុន្តែបើទោះជាលោកសឹកទៅវិញក៏ដោយក្រោយពេលដែលមានការសិក្សាអប់រំច្រើនក៏ទៅជាមនុស្សមានចំណេះដឹងដែរវាក្រំជាងមកបួសឲ្យអត់រៀនណាហើយវត្តមួយមួយបើឃើញប្រសង់ច្រើនទៅរុងរឿងណាស់វត្តញាតិញោមចូលទៅកាន់ទីវត្តអារាមបើសិនជាឃើញលោកតែម្អងពីរអង្គមិនសូវសប្បាយចិត្តទេមែនទេហើយបើសិនជាចូលទៅឃើញ20 30 50អីចឹងទៅដូចសប្បាយណោះមែនហ្នឹងហើយអញ្ចឹងបានញាតិញោមនៅក្រៅជាតែមកធ្វើបុណ្យជាមួយលោកស្រុកខ្មែរមែនទេអ្នកស្រុកក្រៅហ្នឹងហើយហើយនៅស្រុកក្រៅចាំតែមានលោកខ្វែងគុំច្រើនដូចលោកស្រុកខ្មែរតាមកវត្តយ៉ាងច្រើន2 3 4 5អង្គមែនទេស្រុកក្រៅហ្នឹងហើយទៅតែស្រួលបានតែច្បាប់សឹកអស់ហើយអញ្ចឹងហើយបានមិនសូវមានលោកសល់ដូចនៅនៃណាអាមេរិកនៅម្ដុំកាលីហ្វ័រញ៉ាដែលវត្តច្រើនហ្នឹងហើយកាលីហ្វ័រញ៉ាវត្តច្រើនជាងគេមិនច្រើនតែវត្តមួយជួនកាលមកអស់ហ្នឹងហើយញាតិញោមទៅឃើញមុខរត់ដដែលយូរយូរទៅណាប៉ុន្តែយ៉ាងណាក៏នៅតែមានស្មារតីទៅវត្តអញ្ចឹងប៉ុន្តែបងមើលលោកស្រុកខ្មែរគឺមានច្រើនណាស់តែតាមវត្តតាមអីហ្នឹងហើយបើបានបណ្ដុះការសិក្សានឹងទៅទៀតអានឹងកាន់តែរុងរឿងរីកចម្រើនព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គមិនសរសើរភាពអវិជ្ជាទេហើយជាពិសេសការដែលចូលមកកាន់សាសនានេះគឺព្រះអង្គលើកកម្ពស់ផ្នែកបញ្ញានឹងតែម្ដងព្រះអង្គមិនសរសើរការមិនចេះមិនដឹងទេព្រះវិន័យទៅក៏ជ្រៅដោយកិច្ចដែលត្រូវដឹងព្រះសូត្រក៏ជ្រៅដោយអត្ថដែលគួរសិក្សាដោយអំណាចអត្ថកថាហើយព្រះអភិធម្មក៏ជ្រៅដោយសភាវៈតើតែអាស្រ័យបញ្ញាទើបយល់បានណាអ្នកដែលហ៊ានមើលងាយធัวគឺអ្នកដែលមិនសិក្សាធัวនឹងឯងគឺហ៊ានមើលងាយធัวរបស់ព្រះសម្មាសម្ពុទ្ធហើយគិតថាពុទ្ធសាសនានោះវាអត់មានអីច្រើនហើយក៏គិតថាមិនមានចំណែកដែលត្រូវជួយដល់ជីវិតបច្ចុប្បន្ននោះទៅទៀតណា
នឹងមកអំពីអីមកអំពីអត់បានស្គាល់ថាព្រះពុទ្ធសាសនានឹងយ៉ាងម៉េចប៉ុន្តែគ្រប់អ្នកសិក្សាទាំងអស់ក្រោយពីបានសិក្សាហើយគឺមិនងាយមានអ្នកណាបែរត្រឡប់ថាអូពុទ្ធសាសនានឹងមិនកើតអញ្ចឹងចុះណែហើយក៏សូមផ្ដាំកណាគ្រប់ព្រះអង្គដែលត្រូវសិក្សានៅសាលាពុទ្ធិកៈនេះពុទ្ធសាសនាមិនត្រូវបញ្ចប់ត្រឹមសាលាពុទ្ធិកៈទេតែខ្ញុំកណាគ្រាន់តែផ្ដាំអញ្ចឹងណែផ្ដាំថាក្រោយពេលដែលកណាសិក្សាចប់តាមពុទ្ធិកៈមជ្ឈមណ្ឌលសិក្សាឬក៏ដល់មហាវិទ្យាល័យនៃពុទ្ធិកៈសិក្សាហើយកុំតន់យល់ច្រឡំថាអឺអញចប់ហើយផ្នែកបរិយ័តមិនមែនទេតែព្រោះមហាវិទ្យាល័យជាប់ស្រុកខ្មែរនៅផ្នែកពុទ្ធិកៈបច្ចុប្បន្ននេះมันតាន់មានវិធីរៀនបត្រៃវិដកផងគឺមានត្រឹមតែធម្មបត្តិនៅផ្នែកបឋមទៅមធ្យមទៅគឺប្រែមង្គលទៅខ្ពស់បន្តិចទៅប្រែវិសុទ្ធិបៈកង្ខាតាទៅមកតែប៉ុណ្ណឹងទេនេះគ្រាន់តែជាបើនិយាយអំពីផ្នែកពុទ្ធសាសនាវិញគឺមិនតន់ឲ្យឈ្មោះថាជាឧត្តមសិក្សាទេវាគ្រាន់តែជាគម្ពីរតូចតែកកើតឡើងដោយព្រះអរហន្តឆ្លាស់លោកចែងតែប៉ុណ្ណោះតែគម្ពីរព្រះពិតប្រាកដគឺបត្រៃបិដកនេះនៅផ្នែកពុទ្ធិកៈមិនតន់មានផ្នែកសិក្សាទេប៉ុន្តែក្រោយពេលដែលយើងបញ្ចប់ផ្នែកសិក្សាដល់ឧត្តមសិក្សាហ្នឹងគឺគ្រាន់តែថាអាចមានសមត្ថភាពសិក្សាបត្រៃបិដកនឹងបានយ៉ាងទូលាយមានអ្នកជយល់ច្រឡំអញ្ចឹងណាយល់ច្រឡំរៀនចប់ដល់ត្រឹមបាក់ដុកឬក៏ឧត្តមសិក្សាផ្នែកពុទ្ធិកៈចឹងទៅស្រាប់តែយល់ថាអាត្មាអញជាប់ហើយពុទ្ធសាសនាអូយល់ច្រឡំមែនទេណាធាតុពិតនៃពុទ្ធសាសនាហ្នឹងគឺមានច្រើនតទៅទៀតសំបីតែគម្ពីរបត្រៃបិដកហ្នឹងគឺ110ភាគអត្តកថាចិត្ត100ភាគទៀតមានដីកាទៀតមានយោជនាទៀតណែនឹងខ្ញុំកណាអាត្មាភាពក្រំតែលើកមកជម្រាបប្រគេនកណាញាតិញោមពុទ្ធបរិស័ទនឹងកុំឲ្យមើលត្រង់ត្រីខាងក្រៅនៃពុទ្ធសាសនាអ្នកខ្លះនិយាយថាពុទ្ធសាសនាមានអីបាក់សិល5សិល8កម្មបត10ចប់ពីឲ្យក៏ស្រួលណាស់ណែអាត្មារៀនជិត20ឆ្នាំហើយមិនតន់ចប់ផងណែអញ្ញញោមថាអាត្មានឹងឆ្លាតហើយបានមន្តមកទេណាតាមពិតអាត្មាដឹងខ្លួនឯងអាត្មាមានឆ្លាតស្អីរៀនតាំងចេះអស់ហ្នឹងពុទ្ធសាសនាញាតិញោមសួរនៅតែតាល់មិនតែថាញាតិញោមសួរតាល់ខ្លួនឯងមើលធัวខ្លះមិនតាន់ទៅយល់អស់ផងតែដូចជាទៅក្នុងអតិថំ3ដកណាបើកមើលអង្គលោកកុសលាធម្មាទៅតើញាតិញោមយល់ថាម៉េចកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាសុខាយវេទនាយសម្បយុត្តាធម្មាពួកធัวប្រកបដោយសុខវេទនាលើកបំាត់បំាត់អញ្ចឹងមកយើងយល់ស្អីទៅយល់បើយើងអត់រៀនទុយមកវិញការដែលមិនបានសិក្សារៀនសូត្រនៅក្នុងពុទ្ធវចនៈណាគឺបានមកតែការយល់ខុសតែប៉ុណ្ណោះរហូតទាល់តែយើងមានចំណឿថាពេលបន់បាំងសកលអីចឹងទៅឲ្យលោកសូត្រមហាបាំងសកលនឹងដើម្បីបោចង្រៃចេញពីខ្លួនយើងអីកុសលាធម្មាពួកធัวជាកុសលអកុសលាធម្មាពួកធัวជាអកុសលហើយពួកឲ្យពួកធัวអកុសលនឹងមកបោចង្រៃពីខ្លួនយើងកើត
ហើយហើយណាធម្មាពួកធัวថោទៀតតាមពុទ្ធធัวនឹងព្រះអង្គឲ្យរៀនរៀនឲ្យលះបង់ទៀតពួកអកុសលចិត្ត12អកុសលចិត្តសឹក27ឯនេះគឺហើយណាធម្មាជាអកុសលាធម្មាណែតាមពុទ្ធព្រះអង្គឲ្យសិក្សាឲ្យរៀនសូត្រឲ្យលះបង់កុសលាធម្មាជាធัวគួរចម្រើនអព្យាកតាធម្មាជាធัวគួរកំណត់ដឹងបានដល់ពួកពិបាកតែចិត្តកិរិយាចិត្តពួករូបពួកដពៀនណែប៉ុន្តែដល់តែមិនមានការសិក្សារៀនសូត្រយកធัวនោះទៅធ្វើធัวបកែបដ ாய் ទៅណែសូត្រមន្តទៅដោះគ្រោះទៅណោះមែនហ្នឹងណាលែងឆ្លើយណែហ្នឹងមិនដឹងជាបយោថាម៉េចមកអំពីពេលហ្នឹងយើងប្រកការសិក្សាតែធ្វើពុទ្ធិកៈហ្នឹងហើយនឹងបត្រៃវិដកហ្នឹងបានស្មាននិយាយពីការសិក្សាបន្តិចចុះថាជំរឿននៃពុទ្ធសាសនាមិនមែនងាយងាយហើយយល់បាននោះទេទាល់តែខំទាល់តែព្យាយាមណាស់ណាព្រោះជាការសំដែងឡើងដោយពុទ្ធញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធស្មានលើកឧទាហរណ៍ងាយងាយដូចជានៅក្នុងព្រះធម្មបទថ្នាក់បឋមសម្រាប់ពុទ្ធិកៈគូសាលាហ្នឹងរៀនបឋមសិក្សាហ្នឹងហើយគេថាដំបូងនៃថ្នាក់ទី2ណាថ្នាក់ទី1គេរៀនវេយ្យាករណ៍ថ្នាក់ទី2ចូលប្រែធម្មបទដោយបលីថាមโนបកទាំងកមីធម្មាមโนសេដ្ឋាមโนមយាមនសាជេបតុថេនៈភេសតិវេក្រោតិវេតតោណង សុខមន្តវេទុក្ខមន្តវេតិចកង្គវេហតោបទាំងនឹងប្រែបានហើយប្រែថាធัวទាំងឡាយនឹងមានចិត្តជាប្រធានមានចិត្តដល់មុនប្រសើរហើយអំពីចិត្តសម្រាប់អំពីចិត្តថាបើចិត្តគិតអាក្រក់ហើយពោលក្តីធ្វើក្តីក៏អាក្រក់ដូចគ្នាហើយការបើដូច្នោះសេចក្តីទុកនឹងជាប់តាមបុគ្គលអ្នកធ្វើអាក្រក់ពោលអាក្រក់នោះដូចជាកង់រត់ដែលវិលទៅតាមជើងគោនឹងចិត្តជាប្រធានណែចិត្តជាប្រធាននឹងញាតិញោមយល់សេចក្តីថាម៉េចចិត្តជាប្រធានណាធម៌ទាំងឡាយនឹងមានចិត្តជាប្រធាននិយាយចឹងមកយល់មកយល់ថាចិត្តនឹងជាអ្នកដឹកនាំអញ្ចឹងហ៎នឹងយល់ចឹងខកបាត់ណាតែមិនយល់អត្តកថានៅចឹងហ្នឹងបានក្រោយពីគាថាហ្នឹងគឺមានកែអត្តគេហៅថាកែអត្តនោះនឹងឲ្យជាអត្តកថានោះចិត្តជាប្រធានគឺជាប្រធាននៃសੰបយុត្តធម៌ទេនឹងជម្រៅធម៌ណាដោយអត្តប្រសូរហ្នឹងប៉ុន្តែជ្រឹះដោយអត្តអញ្ចឹងបែរជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការសិក្សាប្រសូរបើមិនសិក្សាដោយល្អរមែងមានវិឆាទិដ្ឋិស្អីទៅដែលជាសੰបយុត្តធម៌គឺពួកចេតសិកពួកចេតសិកផ្សេងៗហ្នឹងគឺជាសੰបយុត្តធម៌ហើយមានចិត្តនឹងជាប្រធានក្នុងការញ៉ាំងសੰបយុត្តធម៌នោះឲ្យកើតឡើងណែជាប្រធានជាធំក្នុងទីនេះនេះញាតិញោមសិក្សាព្រះអភិធម្មទៅយល់ដែលប្រសូតមែនប៉ុន្តែជាអភិធម្មណែឧទាហរណ៍ដូចជាពួកវិបាកចិត្តយ៉ាងហោចណាស់ក៏មានចេតសិក7សੰបយុត្តជាមួយមានផាសោវេទនាសញ្ញាចេតនាឯកកតាជីវិតន្ត្រយ៉ាងមនសិការោនឹងពួកសព្វចិត្តសាធារណចេតសិកពួកចក្ខុវិញ្ញាណណាតើចិត្តខ្លះទៀតផ្នែកអកុសលចិត្តអត់
អត់រាប់សោភណៈចេតសិកការជាមួយទេណាចង់សំដៅថាជាធំក្នុងការញ៉ាំងសម្បយុត្តធម៌ឲ្យកើតឡើងដោយសេចក្តីថាចំពោះចេតសិកគ្រប់ចេតសិកទាំង52ហ្នឹងបើមិនមានវត្តមានចិត្តមិនអាចកើតឡើងបានទេព្រោះចេតសិកបទប្បញ្ញត្តិរបស់ចេតសិកហ្នឹងគឺចិត្តនិសិតៈចិត្តតបាតបតដ្ឋានហ្នឹងគឺថាមានការកើតឡើងនៃចិត្តជាបតដ្ឋានហើយពេលដែលវាកើតឡើងគឺចិត្តនិសិតៈលក្ខណៈមានការអាស្រ័យចិត្តទៅកើតឡើងណាចូលអតិធម្មបន្តិចទៅបុអ្នកសួរអំពីកាមាវចរៈចិត្តរូបាវចរៈចិត្តអរូបាវចរៈសោភណៈចិត្តនិងលោកុត្តរៈចិត្តសួរមិនទេចឹងហើយប្រាប់ហើយណាណាអញ្ញាញោមចង់ស្ដាប់ធួស្រាលវិញធួសួររឿងស្រាលវិញទៅមកទេរឿងស្រាលវាប៉ុន្តែសំដួលនេះផ្ដើមគឺនិយាយពីចិត្តណាចង់និយាយអំពីចិត្តជាប្រធានគឺថាជាប្រធានក្នុងការញ៉ាំងសម្បយុត្តធម៌ឲ្យកើតឡើងហើយនិយាយឲ្យងាយស្ដាប់មកវិញថាគ្រប់ចេតសិកទាំងអស់មិនមានចេតសិកណាមួយកើតឡើងដោយខ្វះវត្តមានរបស់ចិត្តបានទេក៏ប៉ុន្តែចំពោះចិត្តវិញអាចបាត់វត្តមានរបស់ចេតសិកខ្លះក៏អាចកើតឡើងបានដែរឧទាហរណ៍ដូចជាក្រុមហ៊ុនមួយឬក៏គេធ្វើក្នុងក្រុមហ៊ុនមួយអញ្ចឹងក្នុងការសម្រេចការងារអ្វីមួយយកផលិតផលនឹងទៅលក់នៅណាតាក់ទងរស់ឯណាគឺចាំបាច់ប្រធានបើអត់មានប្រធានសម្រេចទេធ្វើអត់កើតក៏ប៉ុន្តែការសម្រេចនោះខ្វះសមាជិកខ្លះក៏មិនអាចសម្រេចបានដែរនៅក្នុងសម្បយុត្តធម៌នោះដូចគ្នាមានចិត្តជាប្រធានអញ្ចឹងឯងប្រគាថាមួយទៀតក្នុងធម្មបទដែរដែលព្រះអង្គសម្ដែងថាទូរាំងកម្លាំងចិត្តណាជាធម្មជាតិត្រាច់ទៅទីឆ្ងាយទូរៈនោះគឺឆ្ងាយកម្លាំងនោះទៅទូរាំងកម្លាំងជាធម្មជាតិត្រាច់ទៅទីឆ្ងាយយើងស្ដាប់ប៉ុណ្ណឹងមកយើងយល់ថាម៉េចណាញាតិញោមណាចិត្តដែលត្រាច់ទៅកាន់ទីឆ្ងាយនេះតើយើងយល់ថាម៉េចចិត្តដែលត្រាច់ទៅទីឆ្ងាយនឹងចិត្តនឹងចេះដើរឬក៏ចេះហក់ទៅពេលណាចិត្តនឹងទៅពេលណាទៅទីឆ្ងាយទៅពេលណាពេលនៅគិតពេលគិតហើយចិត្តនឹងទៅមែនអត់មិនទៅមែនខ្ញុំទៅទៅមែនហេពេលខាងទៅទៅឃើញថាទៅទៅហើយចិត្តនឹងច្រាប់ទៅទៅហ្មងណាទៅនៅដែនវីដេអូគេថតទៅឃើញព្រលឹងចេញពីខ្លួនអញ្ចឹងចេញអញ្ចឹងឯងមិនចេញមិនចិត្តហ្នឹងណាណាពាក្យថាត្រាច់ទៅទីឆ្ងាយនេះមិនដែលចិត្តណាចេញពីខ្លួនទេយើងធ្លាប់និយាយពេលយោសពភ្ញាក់ឡើងវិញយកមិញខ្ញុំយោសពឃើញតែព្រលឹងខ្ញុំដើរទៅណោះព្រលឹងខ្ញុំដើរទៅណេះមែនទេមានធ្លាប់និយាយចឹងទេហ្នឹងហើយនិយាយខុសហ្នឹងណាមានចិត្តឯណាចេញពីខ្លួនតែចិត្តចេញពីខ្លួនងាប់ហើយគ្មាននៅទេបើទេហើយយើងមើលទៅឃើញណោះជើងមេឃខាងលិចឃើញដល់ជើងមេឃនៅខាងលិចណោះសួរតើតើចិត្តហ្នឹងទៅដល់ជើងមេឃឬក៏ចិត្តនៅក្នុងភ្នែកហ្នឹងឯមានចិត្តឯណាទៅថាវាអត់ទៅទេអូអ្នកអាមេរិកហ្នឹងនឹកអ្នកឯផ្ទះខ្លះហ่ะនឹកទៅដល់អាមេរិកសួរតើចិត្តទៅដល់អាមេរិកទេអត់ទេត្រង់នេះខ្ញុំកណាត់ស្មារតីប្រន់តែចង់ពន្យល់ថា
ពាក្យធម៌ស្ដាប់ទៅដូចជាធម្មតាតែអត្ថន័យជ្រៅទេដែលត្រង់ចំណុចនេះដែលថាចិត្តត្រាច់ទៅកាន់ទីឆ្ងាយគឺសេចក្តីថាចិត្តដឹងអារម្មណ៍បានឆ្ងាយមិនមែនបានន័យថាចិត្តនឹងដើរទៅទីឆ្ងាយទេយល់យល់ថាម៉េចយល់ថាអារម្មណ៍យល់ទេណ៎ណាចិត្តនឹងអត់មានទៅឯណាទេដូចយើងនិយាយទូរស័ព្ទចឹងនេះអាមេរិកធ្លាប់និយាយទូរស័ព្ទមកស្រុកខ្មែរនេះហើយសំឡេងអ្នកអាមេរិកមកដល់ស្រុកខ្មែរមែនទេតាមពិតសំឡេងយើងតែ4 10ម៉ែត្រលែងឮដែរចុះស្អីដែលឮនៅស្រុកខ្មែរតាមពិតតាមរលកធាតុអាកាសតើតែគេមានបច្ចេកទេសវិញឮនៅឯណាឬក៏ដូចខ្មែរផ្សាយធួនៅឯបោះតកែវណែពេលព្រឹកមានមកប៉ោដែរភ្នំពេញណាប៉ោ 102.5 ហ្នឹងប៉ោតលេបើទៅលឺដែរម៉ោង5ព្រឹកសួរថាតើសំឡេងប៉ោហ្នឹងឯងវារត់មកចូលវិទ្យុយើងឯងមែនឥឡូវមិនបាច់គិតធួគិតអារឿងស្ដាប់ធួតាមប៉ោមកតើតើសំឡេងដែលចាក់នៅឯប៉ោហ្នឹងវារត់មកចូលវិទ្យុយើងឬក៏យ៉ាងម៉េចហ្នឹងអាម្យ៉ាងទៀតញាតិខ្ញុំធ្លាប់ដែរផ្ញើមេសសេជហ៎ដែរផ្ញើមេសសេជហ៎មេសសេជហ្នឹងដែរចុចផ្ញើទេយើងចុចថា I miss you អីចឹងទៅហើយ send ទៅហើយចុចទៅស្រាប់តែបាត់ពីយើងទៅហើយទៅចេញទៅនោះអសនរត់ទៅឬក៏យ៉ាងម៉េចអសននៅតែក្នុងទូរស័ព្ទញាតិខ្ញុំដដែលណាមានបាត់ណាចិត្តហើយឯនោះទទួលហើយញាតិញោមចិត្តត្រាកន្លែងសិនហ្នឹងបំណឹកដល់គ្មានតាណាទេមែនទេអ្នកបរទេសធ្លាប់ប្រើញ៉ាំចឹងធ្លាប់ទេហ្នឹងហើយមិនសង្កេតឆ្លើយចឹងណាណាតាមពិតវាជាចរន្តដែលគេធ្វើឡើងអសរដែលឃើញឯមីស៊ូដូចគេផ្សាយមកដែរនោះគឺចេញពីទូរស័ព្ទអ្នកកាន់នេះទេមិនមែនចេញពីទូរស័ព្ទនោះមកទេមែនមែនអញបាននិយាយចឹងទៅលេខស្ដាប់បានណែនឹងចឹងដូចម៉ែហទះហងាយងាយចឹងម្ដងយើងមើលទៅជើងមេឃខាងកើតមួយផ្លេតហ្នឹងយើងបែរមើលជើងមេឃខាងលិចប៉ុន្តែមិនមែនបានន័យតែចិត្តហ្នឹងវាចេញក្រៅអំពីភ្នែកនោះទេតែជាការបងអោនទៅដើម្បីដឹងអារម្មណ៍ឆ្ងាយហ៎មួយឃ្លាទៀតព្រះអង្គសម្ដែងថាអេកចរាចិត្តជាធម្មជាតិត្រាច់ទៅតែម្នាក់ឯងមានន័យថាម៉េចនេះនឹងធម្មបទទាំងផ្នែកទីផ្នែកបឋមសិក្សានោះត្រូវរៀនអាហ្នឹងចិត្តជាធម្មជាតិត្រូវទៅតែម្នាក់ឯងម៉េចបានចិត្តទៅតែម្នាក់ឯងទៅវាម៉េចទៅរបៀបម៉េចមើលស្ដាប់ធូរយូរហើយមិនធ្វើភ្នែកម៉ងនេះចិត្តជាធម្មជាតិទៅតែម្នាក់ឯងមិនដែលទៅពីរអ្នកទេម៉េចមើលសុភាពតិចហ្នឹងណែមកចិត្តជាធម្មជាតិទៅតែម្នាក់ឯងតើទៅម្នាក់ឯងហ្នឹងទៅក្នុងន័យបែបណាធម្មជាតិទៅម្នាក់ហ្នឹងទៅម្នាក់ឯងមិនដែលទៅពីរអ្នកទេចាប់ទៅតាមអារម្មណ៍ទៅម្នាក់ឯងទៅណាទៅតាមអារម្មណ៍ណាទៅតាមគំនិតចុះឧទាហរណ៍ថាយើងគិតរឿងអីរឿងថាត្រូវទៅអាមេរិកវិញគិតទាំងពីរអ្នកទៅទាំងពីរអ្នកចិត្តណាហ៎អាហ្នឹងមិនដែរមិនដែរចាប់ទៅ
ីអ្នកយល់ស្របយល់ស្របនេះអញ្ចឹងវាមិនឈ្មោះថាទៅដំណាក់ឯងពាក្យចង់និយាយថាពាក្យស្ដាប់ទៅដូចជាធម្មតាអញ្ចឹងឯងបានលឺញាតិញោមថាប្រសូតរៈផ្លាប់លឿនអញ្ចឹងណាបានមុនទេទេប្រសូតបានហើយស្មានលើកនឹងសិតប្រសូតទេណាអត់មានអភិធម្មទេអត់មានក្នុងកម្ពុជាអភិធម្មទេនឹងប្រសូតតែប្រសូតតែមានអភិធម្មដែរហើយប្រសូតរៈឯជ្រៅមិនក៏ហ៊ាននិយាយថាប្រសូតរៈអត់ទេស្មានដើរទេស្មានលឺធញាតញោមមុនអញ្ចឹងគុណចាស់ហើយទេប្រសូតបានណាហេរៈរៈណ៎តែនឹងបានលោកស្រុកប្រសូតហ្នឹងមើលតែគាត់នឹងយល់ប្រសូតចឹងពាក្យតិថាម្នាក់ឯងក្នុងទីនេះគឺចិត្តកើតមួយខណៈបានតែមួយដួងតែអត់ដែលចិត្តកើតតំណាល់គ្នាពីរដួងទេមួយដួងកើតមួយដួងរលត់មួយដួងកើតមួយដួងរលត់អត់មែនកើតម្ដងពីរដួងទេគឺកាត់ម្ដងតែម្ដួងដូចជាវិធ័យចាប់តាមចក្ខុទ្វារអញ្ចឹងរវាងអតីតម្ដួងទៅរវាងកច្ចរណៈម្ដួងទៅរវាងកុបឆេតៈម្ដួងទៅចក្ខុទ្វារវចនៈម្ដួងទៅចក្ខុវិញ្ញាណម្ដួងទៅសម្បដិឆានៈម្ដួងទៅសន្តិរណៈម្ដួងទៅវោធវណៈម្ដួងទៅជាវណៈ7ដងនឹងម្ដួង7ដងទៅតតិលវណៈ2ដងទៀតធ្លាក់ចុះប្រវែងវិញនឹងតាមចក្ខុទ្វារណែហើយតាមមនោទ្វារទៅទៀតអត់ដែលច្រឡំកើតមកទាំងពីរដួងទេនឹងឈ្មោះថាចិត្តត្រាច់ទៅតែឯងវាជ្រឹងដោយអាត់នឹងជ្រុលអញ្ចឹងហើយអាត់នឹងយើងដឹងមកពីណាទាល់តែអត្តកថាលោកប្រាប់បានយើងចេះណែមិនជាការកាត់ងាយយល់អីដល់ខ្លួនយើងនោះទេនឹងសំកណាស្មារតីញាតិញោមសង្ស័យខកចិត្តលើថាមកតាំងពីណាណីមកឯស្មារតីស្នាបរុឯស្ដាប់បានលេខទេសឯស្ដាប់បានណោះហ្នឹងហើយហើយកសរីរៈហ្នឹងចិត្តហ្នឹងមិនមានសរីរៈអាហ្នឹងឆាប់យល់ទេវាមើលមិនឃើញគុហាសយ៉ាងកាស្រ័យនៅក្នុងគុហាចិត្តហ្នឹងជាធម្មជាតិអាស្រ័យនៅក្នុងគុហាស្អីគុហាហ្នឹងហើយហ្នឹងឆ្លើយត្រូវហ្នឹងគឺមហាភូតរូបហ្នឹងកាយហ្នឹងជាទីអាស្រ័យរបស់ចិត្តណាសទ្ធាតែងកើតក្នុងចិត្ត59គឺកាមវិចារសោបណៈ24ហ្នឹងដឹងអីខ្លះដែរគឺមហាកុសល8មហាវិបាក8មហាកិរិយា8ចឹងរូបាវិចារសោបណៈ15ហ្នឹងគឺរូបាវិចារកុសល5រូបាវិចារវិបាក5រូបាវិចារកិរិយា5អរូបាវិចារសោបណៈ12ហ្នឹងគឺអរូបាវិចារកុសល4អរូបាវចរៈវិបាក4អរូបាវចរៈកិរិយា4និងលោកុត្តរៈ8គឺមគ្គ4ផល4ទៅហើយសួរថាតើសទ្ធានឹងកើតនៅក្នុងចិត្តនឹងឬចម្លើយឆ្លើយថាកើតនៅក្នុងចិត្តនឹងហើយអ្នកសួរតែប៉ុណ្្នឹងទេគឺកើតនៅក្នុងចិត្តនឹងអញ្ចឹងបើយើងបកស្រាយអំពីសទ្ធាមកវិញចុះញាតិញោមទៅជឿថាដីកន្លែងនេះធ្វើកន្លែងនេះទៅមានហុងស៊ុយងាកផ្ទះមកនេះបន្តិចទៅសក់តែជឿរបៀបហ្នឹងជាសធាទេសធាទេ
មែនទេហើយជឿថាទៅវត្តទៅស្រោចទឹកទៅមានសេរីសួស្តីសទ្ធាទេមែនទេព្រោះសទ្ធាកើតតែនៅក្នុងសោភណៈសោភណៈចិត្តចុះអាជឿនោះគេហៅស្អីក្នុងន័យធម៌គេហៅថាអធិមោក្ខៈអធិមោក្ខៈនឹងគឺជាការងប់ជ្រុបងប់ងល់នៅក្នុងអីមួយដោយខ្វះបញ្ញាអញ្ចឹងណាអធិមោក្ខៈកែមិនងាយទេមិនងាយកែទេមែនទេនឹងឲ្យទៅលើកស្អីមកតាអញធ្លាប់ទៅធ្វើអញ្ចឹងចេះដូនអញធ្លាប់ធ្វើអញ្ចឹងទៅលើកអញ្ចឹងមកកោះគ្នាមែនដែលឃើញគេឆ្លោះធัวទេគេមិនមែនជាចែកធัวគេហៅថាឆ្លោះធัวហ្នឹងហើយលើកមកមិនដែលលើកកពី3ដកអីមកអានទេតែអញធ្វើអញ្ចឹងហើយចិត្តតាធ្លាក់រក់ចង់ធ្លាក់ដែរអូអីប្រកាន់វត្តបុរាណវត្តសម័យមានទេមានអញ្ចឹងទេពីដើមហ្នឹងណាវត្តបុរាណវត្តសម័យបុរាណហ្នឹងមិនហ៊ានប្រែទេធัวហ្នឹងហើយមិនហ៊ានប្រែឥឡូវទៅនិយាយបារាំងនិយាយមកគ្រូមកស្ដាប់ថាម៉េចឥឡូវហ្នឹងដឹងទេហ្នឹងហើយអារឿងអត់ចេះភាសាហើយនិយាយទៅដកខ្មិញអត់ខ្មិញអាលិញនោះណាចេះតែយ៉ាស់ណូអូខេហ្នឹងណាអារឿងអត់ចេះប្រែអីសួរគេថាម៉េចទៅពេតពេតបោះទេហ្នឹងចេះតែយ៉ាស់ណូយ៉ាស់ណូទៅបានណាទៅដកដកគេសួរឈឺឯងណូតាមពិតឈឺចង់ប្រាប់គេថាវាឈឺប៉ិតវាច្រឡំថាណូទៅហ្នឹងណាហើយគេសួរថាឈប់ដកអានោះណូអញ្ចឹងដកទៀតទេ yes តាមពិតចង់ប្រាប់គេថាឈប់ដកហ្នឹងណាស្រ័យគេដកថាអូឈឺណាស់ជឿត្រង់បានទេ yes វាមិនតាំងអាយ៉ាងណូហ្នឹងយ៉ាងម៉េចយ៉ាងណូយ៉ាងណូអស់ក្មេងលីងតើហ្នឹងណាហ្នឹងតែស្ធោយើងកែសោតសោតអត់ប្រែអត់ដឹងថាម៉េចដូចមេតាញ់អញ្ចឹងចាស់ចាស់ថាសោតមេតាញ់ទៅដេញខ្មោចមែនដែលលើដែលលើថាសោតមេតាញ់ដេញខ្មោចដែរដែរណាមេតាញ់ណាធ្វើដេញខ្មោចមេតាញ់ចាក់សាប់លោកាសនឹងប្រែមើលបុគ្គលក្របីចម្រើនមេត្តាទៅក្នុងលោកទាំងមូលចម្រើនមេត្តានឹងចំពោះពពួកសត្វគ្រប់បែបយ៉ាងសូមឲ្យគេបានសេចក្តីសុខរឿងហ្នឹងរឿងចម្រើនមេត្តាប៉ុន្តែអត់ចេះប្រែថាមេត្តាធ្វើដេញខ្មោចមែនហ្នឹងហើយចង់ថាទេណោះណែប៉ុន្តែដូចជាថាឲ្យស្ដាប់មើលទៅណែហើយអ្នកសួរហ្នឹងសួរច្រើនណាបកអស់ទេហើយសំណួរនេះធ្លាប់មានក្នុងសភើប្រកិនកៈធោះអីមានហ្នឹងបើកមើលក្នុងហ្នឹងទៅតើក្លឹមពុទ្ធសាសនាមានប្រមាណតើបង្ហាញពុទ្ធសាសនាមានប្រមាណតើមលុកពុទ្ធសាសនាមានប្រមាណតើចន្ទុលពុទ្ធសាសនាមានប្រមាណតើមេឃពុទ្ធសាសនាមានប្រមាណតើចម្រើពុទ្ធសាសនាមានប្រមាណតើផោះតាំងនៃពុទ្ធសាសនាមានប្រមាណតើឬគុលពុទ្ធប្រសូតមានប្រមាណតើឬគុលព្រះវិន័យមានប្រមាណតើឬគុលអភិធម្មមានប្រមាណហ្នឹងហើយមានក្នុងសភើគេសួរស្រាប់អីតើសួរឆ្លើយសួរឆ្លើយហ្នឹងមើលតាមហ្នឹងទៅឃើញហើយតើណាសល់ប្រហែល5នាទីទុកឲ្យបាសកម្មចាស់ទៀតនឹងសួរម្ដងចង់សួរអីយាយចង់សួរអីបាត់ចង់សួរចេះអស់ហើយណោះឥឡូវទុក5នាទីវេទិកាសាកសួរតល់មាត់ណែសួរអីសួរអ
ហើយនេះព្រោះថាធម្មតាបានច្រើនឮអញ្ចេះលោកតាអាចារ្យហ្នឹងគាត់ច្រើនតែមានការឃោសនាអីដូចជាធ្វើបុណ្យធ្វើទានអីថាមិនបាច់ពិនិត្យមិនបាច់តាមដានអីទេអត់ទៅធ្វើគឺបានតែបុណ្យអត់ទៅធ្វើយើងធ្វើបានតែមិនបាច់ចាំពិនិត្យចាំសាកសួរទេបានដែរក្នុងកណ្ដាបានឃើញនៅក្នុងបត្រៃបដកតតិយៈជាលេខរៀង42ព្រះអង្គដែរនៅទំព័រ207ហើយត្រង់ខ84 85នេះដូចមិនបានចាំព្រះអង្គបានមានបុត្រាធម្មនីវិខុសទាំងឡាយបុគ្គលប្រកបដោយធម៌4យ៉ាងតែងព្រះទៅនោះដូចជាលើកយកទៅដាក់ហើយខុសទាំងឡាយ4យ៉ាងនោះព្រះអង្គបានសម្ដែងថាទី1ទី2ទី3ទី4ចឹងចុះសរុបចឹងចុះថាដោយមិនបានពិនិត្យមិនបានពិចារណាមិនបានស្ទង់មើលជាមុនហើយប្រកាសដៀលបុគ្គលជាគួរសរសើរសរសើរបុគ្គលជាគួរតែដៀលជ្រះថ្លាក្នុងទីដែលមិនគួរជ្រះថ្លាមិនជ្រះថ្លាក្នុងទីដែលគួរជ្រះថ្លាបុគ្គលប្រកបដោយធម៌ទាំង4នេះតែងជ្រះប្រងទៅនរោដូចជាលោកតំអ្នកប៉ុន្តែការដែលលោកគ្រូចាខ្លះអីខ្លះដែលថាឯងមិនបាច់ពិនិត្យតាមដានចេះតែធ្វើទៅបានហើយនោះតើវាផ្សេងគ្នាយ៉ាងម៉េចសូមប្រគុណចាស់ពិតាបងជួយបងព្រឺណែសាធុទាំងលោកអាចារ្យដែលថាហ្នឹងក៏ត្រូវដែរណាក៏ការដែលយើងអានេះចំពោះការចូលបុណ្យដែលថាចូលអីទៅយើងមិនចាំបាច់តាមដានថាអឺយករបស់អញទៅណាហេតុអីបានតែមិនគួរតាមដានមកអំពីអញ្ចឹងតែមកអំពីទៀនយើងចូលវាអស់ទៅហើយហើយយើងបានទៅទិសដៅចំពោះព្រះវិហារចំពោះព្រះសម្មាសម្ពុទ្ធទៅហើយណាអញ្ចឹងទៀនរបស់យើងហ្នឹងណាយកទៅណាអានឹងវាជារឿងគេតែទៀនយើងចំពោះព្រះពុទ្ធហ่ะគេយកទៅមិនមែនយករបស់យើងទេគឺយករបស់ព្រះយកលើយ៉ាងញាតិញោមឧទាហរណ៍ថាគេរៃថាកសាងព្រះពុទ្ធរូបណាកសាងព្រះពុទ្ធរូបអ្នកយកទៅហ្នឹងអ្នកដែលដារៃហ្នឹងថារៃកសាងព្រះពុទ្ធរូបស្រាប់តែកត់យកទៅតាមផ្លូវដូចជាឃើញទៅថ្នោតជូរអីចឹងទៅគាត់ក៏ដាក់មកតយទៅត្រូវដឹងថាពេលនោះគាត់មិនមែនយករបស់យើងទេគាត់យករបស់ព្រះពុទ្ធចឹងហ៎ចឹងម្នាក់កាន់លុយប្រយ័ត្នឲ្យត្រូវប្រយ័ត្នទៀតហ្នឹងហ៎នៅពេលដែលយើងឃោសនាគេថាម៉េចថាយកទៅកសាងព្រះកសាងសាលាថ្វាយព្រះសង្ឃហើយយើងស្រាប់តែដកអាហ្នឹងចាយខ្លួនយើងអីឬក៏យកទៅណាមកណាត្រូវដឹងថាយើងមិនមែនយករបស់ពុទ្ធបរិស័ទទេគឺយើងយករបស់ព្រះសង្ឃយករបស់ព្រះឯណោះទេដូច្នេះញាតិញោមត្រូវដឹងថាបុណ្យយើងមិនមែនខូចដោយសារអ្នកយកទៅធ្វើអញ្ចឹងទេព្រោះយើងបានទៅទៅចំពោះព្រះសម្មាសម្ពុទ្ធហើយបើមិនជាយើងតាមដានពេកទៅដល់ដឹងគាត់ធ្វើខុសធ្វើអីទៅវាធ្លាក់សធាដល់ធ្លាក់សធាបុណ្យយើងហ្នឹងក៏ខូចដែរអញ្ចឹងណាយល់យល់ចង់ឆ្លើយសងដឹងមិនហ្នឹងហើយហើយម្យ៉ាងទៀតក្នុងន័យធម៌ដែលលោកអ៊ំបានសាកសួរថាបុគ្គលមិនបានសង្កេតមិនបានពិនិត្យត្រួតត្រាមើលឲ្យច្បាស់លាស់ស្រាប់តែកូនសរសើរនៅបុគ្គលដែលមិនគួរសរសើរហើយបងអាប់នៅបុគ្គលដែលមិនគួរបងអាប់បុគ្គលបែបនេះធ្លាក់នរកដូចជាច្រានទុំទម្លាក់ណាអញ្ចឹងហ្នឹងហ่ะនេះมันពាក់ព័ន្ធជាមួយនឹងការឲ្យទេគឺពាក់ព័ន្ធនឹងការចូលចិត្ត
ចូលចិត្តឧទាហរណ៍ថាឃើញគេធ្វើអីធ្វើអីមួយជាអំពើអីមួយនិយាយអីមួយចឹងទៅនៅក្នុងផ្លូវខុសទៅប៉ុន្តែដោយសារការយល់ថាជាញាតិឬថាយល់ថាកូនរបស់សម្លាញ់ឧទាហរណ៍អ្នកបួសចឹងដឹងតែខុសហើយឬក៏ឧទាហរណ៍ថាវត្តមួយតោះគ្នាលោកពីរអង្គតោះគ្នាពេលចារតិការសគត់ទៅគ្រូសោតស្ដាំនិងគ្រូសោតឆ្វេងតោះគ្នាចង់ពើចៅអធិចារតិអីហ្នឹងអាចារអធិការហើយក៏ឈ្លោះគ្នាឈ្លោះគ្នាបាច់ទៅបាច់មកបាច់ទៅបាច់មកឡើងជាបាច់ជាពួកអាយើងមិនបានសង្កេតមិនបានពិនិត្យមើលស្រាប់ទៅទៅកាន់ជើងមែនទេដូចជាចូលចិត្តអង្គណាមួយចឹងមិនបានគិតថាពីណាខុសពីណាត្រូវទៅដល់កាន់ជើងព្រាមជួយជេរខាងនោះតែកាន់មកខាងជួយជេរមកខាងទៀតណាមែនមែនហ្នឹងណាជួយបង្កាត់មកខាងទៀតទេចុះបើសិនជាអ្នកដែលយើងស្អប់នោះលោកអត់បានធ្វើខុសទេឃើញណាហ្នឹងមានន័យថាយើងបង្អាប់បុគ្គលដែលមិនគួរបង្អាប់ហ្នឹងមែនទេអូហើយអ្នកដែលយើងលើកនេះយើងអត់បានដឹងរឿងពិតតាមតែការរាប់អានគ្នាយូរហើយតបលើកមកខុសខុសទៅអីអីទៅអាហ្នឹងក៏វាចូលនៅក្នុងលើកបុគ្គលដែលមិនគួរលើកសរសើរធ្លាក់នរកដោយគេច្រានទុំទម្លាក់ហេតុអីតែនឹងសួរហេតុអីផងហេតុអីយើងទៅសរសើរដោយមិនបានស្ទាបស្ទង់មើលបុគ្គលនឹងអាក្រក់សោះយើងលើកសរសើរវាជាការគ្រប់គ្រងបុគ្គលនោះឲ្យកាន់តែធ្វើអាក្រក់កាន់តែខ្លាំងឡើងពុទ្ធហង្សតហមង្សង្កហង្សសារណង្កអច្ឆាមិ